ធ្វើឲ្យមានសុខសុវត្ថិភាពបាត់ទៅដល់ទី 1 ប្រាង្គប្រាសាទបាត់ទី 2
មិនឲ្យមានរបួសស្នាមទៅដល់មនុស្សបាទភ្ញៀវទេសចរដែលទៅលេងកំសាន្តបាទទី3នោះគឺមិនឲ្យមានផលប៉ះពាល់បាទមានន័យថាប៉ះពាល់ទៅដល់ផ្លាកសញ្ញាផ្សេងៗដែលវាធ្វើឲ្យដួលនឹងឯងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាយល់បែបណាដែរបាទចំពោះការចាត់ចែងក៏ដូចជាការរៀបចំរបស់អញ្ញាធម៌ចិត្តអប្សរាដែលបានចាប់សត្វស្វាចេញបាទពីតំបន់អង្គរនេះដែលយើងឃើញថាបើសិនជាអស់សត្វស្វាទៅបាទប្រកាសជាមានភាពស្ងប់ស្ងាត់ហើយប្រសាងអប្សរាមានតែប្រសាទបាទចំណែកឯសត្វគឺគ្មានអញ្ចឹងវាគឺជារឿងរ៉ាវមួយដែលគួរឲ្យសោកស្ដាយខ្លាំងមែនទែនដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចចុចចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេពីឆានែលយើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា